នុងកាលនោះមានព្រាហ្មណ៍ម្នាក់នៅក្នុងនិគមមួយឈ្មោះកាសិកៈក្រៀមនិគមកាសិកៈក្រៀមហ្នឹងណាគាត់ជាកសិករព្រាហ្មណ៍ហ្នឹងជាកសិករភ្ជួរស្រែថ្ងៃបន្តិចថ្ងៃបន្តិចហ្នឹងជួបដើរអញ្ចឹងទៅគាត់ប្រឡែងគោឲ្យទៅស៊ីស្មៅគាត់ទៅជ្រួយដីទៅដកស្មៅអីចឹងតែហើយគោហ្នឹងវាស៊ីស្មៅតណ្ដឹងមិនសោះវាចេះតែដើរដើររហូតតើតែចូលទៅក្នុងព្រៃបាត់ចូលទៅក្នុងព្រៃចូលទៅមែនចូលទៅចិត្តណាចូលរហូតដល់ទៅព្រៃហែមពៀនហើយដល់ទៅបរោះហ្នឹងគាត់ធ្វើដីធ្វើស្មៅហើយដល់រកគោវារងឃើញដើររោដើរដើរចូលទៅចូលទៅក្នុងព្រៃហើយមកពៀនចូលទៅវែងក្នុងព្រៃហ្នឹងម្ដងវែងវែងដើរទៅរករោច្រកមកវិញរោមឃើញដឹងទៅទៅណាចូលទៅកាន់តែជ្រៅទៅទៅមកទៅមកអស់7យប់7ថ្ងៃវែងក្នុងព្រៃហ្នឹងឯដល់អញ្ចឹងទៅពេលមួយទៅឃើញដើមត្រឡប់ដើមត្រឡប់នេះវាផ្លែក្រហមក្រហមហ្នឹងណាតែឃើញអញ្ចឹងទៅឡើងបេះផ្លែត្រឡប់ហ្នឹងបេះទៅបានម៉ាត់ពីរម៉ាត់សាប់ទៅវាអស់កម្លាំងវាលបោតដៃនោះលាក់ចូលជ្រោះប្រមាណជា60ហត្ថ30ម៉ែត្រខ្ញុំលាក់ជ្រោះទៅមកលាក់រហូតដល់ទៅក្រោមនៅក្នុងជ្រោះហ្នឹងអស់10ថ្ងៃទៀតក្នុងកាលនោះព្រះពុទ្ធសាសនាយើងហ្នឹងកើតជាស្វាមហាកបិហ្នឹងមានធំមានធំចឹងទៅឃើញចឹងអណិតទៅយកខ្សែយកអីមកចងខ្លួនឯងទៅសម្រោតចុះសម្រោតចុះទៅទៅយកបរោះហ្នឹងឡើងមកឲ្យអោបក៏តោងខ្លួនឯងមកខំប្រឹងឡើងមកដល់លើមកសម្រាប់បានតិចឯនេះយកដុំថ្មមកគប់ក្បាលពុទ្ធស័ក្តិចិត្តខូខើអញ្ចឹងនឹកឃើញស្វាហ្នឹងជាចំណីរបស់ខ្លួនអញ្ចឹងទៅក៏គប់ទៅយះក្បាលយះក្បាលនោះរត់ទៅរកមើលអត់ឃើញអ្នកណាគប់សោះក្តោបអាស្បែកយះហ្នឹងទៅក្តោបមកវិញទៅអញ្ចឹងទៅបាននឹកឃើញថាជួយគេហើយជួយឲ្យដល់ចប់ទៅចោះអញ្ចឹងទៅក៏បាននិយាយជាមួយនឹងបរោះហ្នឹងថាចាប់ពីពេលនេះទៅខ្ញុំមិនអាចរាប់អានអ្នកឯងបានទៀតទេប៉ុន្តែខ្ញុំអាចជូនអ្នកឯងទៅដល់ស្រុកភូមិបាននាំជូនទៅចេញទៅធ្វើដំណើរទៅអញ្ចឹងដើរមកតាមផ្លូវហ្នឹងទៅយើងកាច់មែកឈើចំណាំអ្នកឯងដើរតាមនឹងទៅដើរទៅរហូតដល់ស្រុកភូមិចេញផុតទៅទៅផឹកទឹកខាងក្បងទឹកនឹងយកមកផឹកមិនសល់
ទឹកនឹងស្រង់តិចមកយកមកប្រោះលើខ្លួនតិចតិចហ្នឹងណាពងសាច់ប៉ិនប៉ិនក្របបត្រីហើយលួយពេញខ្លួនលួយពេញខ្លួនដូចតបៅរីកចឹងណាវាពងបែកស្អុយថាដូចសាក់សពចឹងស្អុយរលួយហើយអត់ស្លាប់ទេរស់នៅដោយរបៀបនឹងអស់7ឆ្នាំឈឺហើយរោញៀតមិនឃើញទេសាច់ពេលខ្លះនឹងវាតបៅនឹងរីកមករីកលួយពេញខ្លួនហើយពងដេបដប់ពេញតែខ្លួននឹងឯងក្រក់មើលក្រៃលែងហើយធ្វើដំណើរពីមួយកន្លែងទៅមួយកន្លែងគេគប់គេកវែងគេឲ្យមកចិត្តទេស្អុយណាស់អុយហើយស្គមដូចប្រែតអញ្ចឹងកកថាបញ្យលថាមនុស្សប្រែតមនុស្សប្រែតគមហើយស្អុយអូស្អុយបាក់មើលអត់មានណាព្យាបាលបានទេទៅចូលចិត្តគេមិនឲ្យចូលចិត្តផងមិនដឹងបានអីស៊ីអញ្ចឹងទៅស្គមពីម្បៀមដើរពីមួយកន្លែងទៅមួយកន្លែងបានទៅដល់ពរិនិស័យទៅដល់ពរិនិស័យហ្នឹងក៏ក្នុងការនោះក្នុងការនោះព្រះជាប្របាព្រមត្តហ្នឹងក៏មានកិច្ចត្រូវចេញពីនគរទៅក្រសាលឧសៀនទៅមើលឧសៀនអញ្ចឹងទៅក៏ទៅជួបគាត់នឹងដេកនឹងចាំផ្លូវនឹងក៏ឃើញអញ្ចឹងទៅក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងព្រះអង្គរៀបរាប់ណាព្រះអង្គត្រាស់ថាពរិជានៅក្នុងក្រុងពរិនិស័យព្រះអង្គញ៉ាំងដែនរបស់ពួកជនអ្នកដែនកាសីឲ្យចម្រើនព្រះអង្គមានពួកមិត្តនិងអាមាត្យហែហោមហើយស្ដេចទៅកាន់មិគាជីណៈឧសៀនហ្នឹងតែថាមិគាជីណៈធ្វើដំណើរទៅដោយបរិវារបានទតឃើញព្រាហ្មណ៍ម្នាក់កើខ្លុងសណាខ្លុងសខ្លុងពពាលអាដូចរៀបរាប់មិនអញ្ចឹងវាបែកពេញខ្លួនកើតស្រែងផងកើតលមាស់ផងកើតស្រែងមានសាច់លៀនចេញណាវាពេលខ្លះវាដាច់សាច់មកវាលួយសាច់មកវាធ្លាក់មកយាកយាកអញ្ចឹងណាវាយើងឃើញក៏រត់តែខ្ញុំអត់ហ៊ាននៅទៅវាគួរឲ្យខ្លាចដូចជាផ្ការលួសព្រះអង្គស្គាល់ផ្ការលួសព្រះអង្គណាអត់ស្គាល់ដូចគ្នាអញ្ចឹងណាហើយស្គមឡើងសរសៃរវាមណាស្គមហើយក៏ព្រះជានឹងក៏ទៅឃើញអញ្ចឹងនៅក្បែរអូសានឈ្មោះមគាជាអ្នកអូសាននោះព្រះជាបានទតឃើញជនមានសេចក្តីលំបាកដល់នៅភាពគួរឲ្យអាណិតណាអាណិតក្រៃលែងហើយស្ងើបញើតហ្មងតែយើងឃើញញើតចង់កញ្ញែងខ្លួនណាត្រង់ត្រាស់សួរសួរថា
បណ្ដាពួកយក្សតើអ្នកនឹងជាយក្សអីមិនមែនថាមនុស្សថាយក្សទៅទៀតវាក្រក់មិនស្អាតដៃនិងជើងរបស់អ្នកក៏សផងពពាលអស់ហើយហ្នឹងដូចជាភឿដូចអីចឹងណាក្បាលរបស់អ្នកមានសលើសជាងដៃទៅទៀតវាបែកស្កូវពេញខ្លួនខ្លួនរបស់អ្នកនឹងមានសម្បល់ពព្រុះមានស្បែកស្រែងដ៏ច្រើនទៀតខ្នងរបស់អ្នករដេបរដប់ដូចជាលួសដែលគេវិញផងណាគេលួសវិញវាមានតែស្អាតអីដេបរដប់អវយវៈរបស់អ្នកនឹងដូចជាវល់លែនពេនផងនឹងវល់ស្អីទេវល់ហ្នឹងយើងមិនដែលឃើញបុគ្គលដតីបែបនេះឡើយអ្នកមានជើងប្រឡាក់ដោយធូលីជាអ្នកតក់ស្លុតស្គមឡើងសរសៃនឹងរវាមស្រីឃ្លានមានសភាពជាអ្នកមិនឆ្អែតតើអ្នកមកអំពីទីណាហើយទៅក្នុងទីណាមកពីណាទៅណាឥឡូវហ្នឹងអ្នកជាបុគ្គលលំបាកមើលណាស់មិនមានទ្រង់ទ្រាយមានសម្បល់មិនល្អគឺពិបាករៀងមិនដឹងថារៀងមនុស្សរៀងយក្សទៅទៀតមើលទៅគួរឲ្យខ្លាចមែនតើសំបីតែមេដាបកើតរបស់អ្នកឯងក៏អត់ចង់ឃើញដែរចង់ហ៊ានចូលចិត្តទៀតវាអាក្រក់បានឃើញរត់ចោលគ្នាអ្នកបានធ្វើនៅអំពើដូចម្ដេចក្នុងការមុនអ្នកបានបៀតបៀននៅសត្វដែលមិនគួរសម្លាប់ឬអ្នកធ្វើនៅអំពើអាក្រក់ណាក៏បានជាសេចក្តីទុកបែបនេះតែដឹងណិតអ្នកមើលតាម Facebook នេះអត់ដើររហូតណាដល់កន្លែងទៅរស់ហើយតែផលកម្មនឹងបានធ្វើយ៉ាងម៉េចណាដល់តែបានស្ដាប់នៅបានដឹងថាការទ្រុះមិត្តនឹងវាមានផលបច្ចុប្បន្ននឹងឯងយំអត់រងចាំជាតិក្រោយទេរឿងអំពើបាបដែលយើងបានធ្វើណាកុំគិតថាវាមិនអីអត់ទេហ្នឹងហើយណិតអ្នកមើលតិចចាស់ហ្នឹងចឹងទៅបានព្រៀមហ្នឹងក៏បានសារភាពទាំងអស់ញាតិញោមសារភាពវែងណាកំហុសគាត់រៀបរាប់មកណាគាត់ថាបើដូច្នោះអ្នកឆ្លៀសវៃនិយាយយ៉ាងណាទូបង្គំនឹងទូយ៉ាងនោះព្រោះថាបុគ្គលក្នុងលោកនេះអ្នកប្រាជ្ញទាំងឡាយតែងសរសើរបុគ្គលអ្នកនិយាយពាក្យពិតខ្ញុំនឹងរៀបរាប់ឲ្យអស់ទូបង្គំជាខ្ញុំតែម្នាក់ឯងបានដើររកគូក៏វង្វេងដើរចូលទៅក្នុងព្រៃសូនសុងជាព្រៃដាច់ទឹកព្រៃស្ងាត់ឈឹងដែលពួកដំរីផ្សេងៗនៅហើយទូព្រះបង្គំជាខ្ញុំវង្វេងផ្លូវក្នុងព្រៃដែលពួកមរឹកកាចដើរទៅមកជាអ្នកមានសេចក្តីស្រេកឃ្លានអស់7ថ្ងៃដើរទៅក្នុងព្រៃនោះទូលព្រះបង្គំជាខ្ញុំត្រូវសេចក្តីស្រេកឃ្លានគ្របសង្កត់ក៏បានឃើញដើមទ្រលាប់ក្នុងព្រៃនោះដុះនៅក្នុងទីមិនស្មើសំយងទៅកាន់ជ្រោះវាដុះទម្លាក់ខ្លួនទៅ
ជាឈើត្រត្រង់នៅផ្លែមានរូបអែមទូព្រះបង្គំជាខ្ញុំបានទទួលទានផ្លែឈើទាំងឡាយដែលខ្យល់បក់ធ្លាក់ចុះមកផ្លែឈើទាំងនោះពេញចិត្តទូព្រះបង្គំជាខ្ញុំយ៉ាងក្រៃលែងដាច់បាយ7ថ្ងៃហើយមិនឆ្ងាញ់ម៉េចទូព្រះបង្គំជាខ្ញុំមិនឆ្អែតក៏ឡើងទៅលើដើមទៀតដោយគិតថានឹងស៊ីឲ្យឆ្អែតស្កប់ស្កល់លើដើមឈើនោះវាមិនល្មមណាទូព្រះបង្គំជាខ្ញុំទទួលទានផ្លែទ្រលាប់មួយហើយប្រាថ្នាមួយទៀតបានមួយហើយចង់បេះមួយទៀតវាឆ្ងាញ់លំដាប់នោះមែកឈើនោះក៏បាក់ហាក់ដូចជាគេកាប់នឹងពូថៅអញ្ចឹងបាក់ផុសហ្មងទៅហ្មងប្រោកចូលក្រោមទូព្រះបង្គំជាខ្ញុំក៏ជាប់មកជាមួយនឹងមែកឈើតោងមែកឈើចុះមកមានជើងឡើងលើបាសំយ៉ងចុះក្រោមធ្លាក់ចូលទៅក្នុងជ្រោះដែលมันមានទីឈរมันមានទីតោងក្នុងទឹកហើយអត់មានអីតោងទៀតមានវល់ណាទៅដល់នឹងអត់ទេទឹកជ្រៅមានត្រឹមណាទូព្រះបង្គំជាខ្ញុំมันធ្លាប់ដល់ត្រឹមនោះទេมันមានសេចក្តីត្រេកអរมันមានទីពឹងដេកនៅក្នុងជ្រោះនោះអស់10រាត្រីគត់ដែលក្នុងទឹក10យប់គ្រានោះមានស្វាមានកន្ទុយដូចជាកន្ទុយគោស្វាធំចង់ប៉ិនកូនគោហើយត្រាច់ទៅតាមជ្រោះមកដល់ទីនោះលោតពីមែកទៅពីមែកមួយទៅមែកមួយបានស៊ីនៅផ្លែឈើស្វានោះបានឃើញនៅទូព្រះបង្គំជាខ្ញុំដែលស្គមស្លេកស្លាំងតោះធ្វើនៅសេចក្តីករណាចំពោះទូព្រះបង្គំជាខ្ញុំកែរៀបរាប់គាត់បើសូមសួរថាមនីអ្នកដល់ចម្រើនអ្នកឯងជាអ្វីត្រូវទុកគ្រប់សង្កត់ក្នុងទីនេះយ៉ាងណាអ្នកជាមនុស្សឬមិនមែនជាមនុស្សចូលប្រាប់ដល់យើងពពុយស័តនឹងសួរអញ្ចឹងទូព្រះបង្គំជាខ្ញុំក៏ប្រណម្យអញ្ជលីចំពោះស្វានោះហើយបានពោនៅពាក្យនេះថាខ្ញុំជាមនុស្សដល់នៅអំណាចនៃសេចក្តីវិនិច្ឆ័យហើយខ្ញុំទៅអំពីនេះមិនបានទេខ្ញុំទៅមិនរួចទេព្រោះហេតុនោះខ្ញុំជម្រាបអ្នកសូមសេចក្តីចម្រើនមានដល់អ្នកសូមអ្នកជាទីពឹងរបស់ខ្ញុំសូមជួយខ្ញុំផងស្វាដល់ប្រសើរនោះត្រាច់ទៅលើភ្នំក៏យកនៅថ្មដល់ធ្ងន់ចងខ្សែនឹងដុំថ្មហើយពោលនៅពាក្យនេះថាចងដុំថ្មធំជាប់ដុំថ្មហើយសម្រោតអាខ្សែនឹងចងខ្លួនឯងទៅក្រោមហើយបានពោលថាអ្នកចូលមកចូលឡើងជីកខ្នងខ្ញុំហើយតោងកខ្ញុំដោយដៃទាំងពីរចុះឲ្យតោងកឲ្យនៅលើខ្នងទៀតខ្ញុំនឹងស្រង់អ្នកចាក់ជ្រោះភ្នំដោយកម្លាំងទូព្រះបង្គំជាខ្ញុំបានឮពាក្យស្ដេចស្វាដ៏មានសេរីនោះក៏ឡើងជិះលើខ្នងនៃស្វាជាអ្នកប្រាជ្ញហើយក៏តោងកនៅដៃទាំងពីរស្វានោះមានដៃជះមានកម្លាំងក្រោយមកនឿយហត់ដោយអំណាចនៃសេចក្តីលំបាកបានស្រង់ទូព្រះបង្គំជាខ្ញុំចាក់ជ្រោះភ្នំដោយរហ័សប៉ុន្តែនឿយហត់
ស្វាជាសពបរោះដល់ប្រសាលុះស្រង់ទូព្រះបង្គំជាខ្ញុំរួចហើយក៏បានពោលនៅពាក្យនេះថាណែសម្លាញ់អ្នកចូលរសានៅខ្ញុំផងខ្ញុំនឹងសម្រាប់មួយរំពេចបើពួកសត្វរាជសីក្តីសត្វខ្លាធំក្តីពួកខ្លាដំបងក្តីពួកខ្លាឃ្មុំក្តីពួកឆ្កែព្រៃក្តីពួកខ្លារខិនក្តីពួកសត្វកាយទាំងនោះមកបៀតបៀនខ្ញុំដែលធ្វើប្រហែលហើយបើអ្នកឃើញនៅសត្វសាហាវទាំងនោះចូលរៀបរៀងផងបើឃើញមកប្រាប់ផងរៀបរៀងផងខ្ញុំសម្រាប់បន្តិចស្វានោះត្រូវទូព្រះបង្គំជាខ្ញុំការពារយ៉ាងនេះហើយក៏ដេកលក់មួយសបកទៅគ្រានោះទូព្រះបង្គំជាខ្ញុំមានទិដ្ឋិដល់លាមួកដោយមិនត្រូវទំនងសោះស្វានេះជាអាហាររបស់ពួកមនុស្សគិតចឹងថាស្វានេះជាអាហាររបស់ពួកមនុស្សដោយពួកមរឹកដតីដែរដោយពួកមរឹកដតីបើដូច្នោះអាត្មាអញឃ្លានហើយក៏បីសម្លាប់នៅស្វានេះស៊ីអញស៊ីហើយនឹងយកសាច់ជាស្បៀងដើរទៅឆ្លងផ្លូវឆ្ងាយទៀតស្បៀងអញនឹងមានស្រាប់លំដាប់នោះទូព្រះបង្គំជាខ្ញុំចាប់យកដុំថ្មគប់ក្បាលស្វានោះការទូព្រះបង្គំជាខ្ញុំលំបាក់ដោយបាយការប្រហាក៏មានកម្លាំងថយអត់បាយមកយូរថ្ងៃឯស្វានោះក៏ស្ទុះក្រោកឡើងដោយរហ័សប្រឡាក់ដោយឈាមមានភ្នែកពេញដោយទឹកភ្នែកយំស្វានឹងយំយំសម្លឹងមើលមុខទូព្រះបង្គំជាខ្ញុំនិយាយថាបបពិតអ្នកដល់ចម្រើនអ្នកជាម្ចាស់កុំធ្វើបាបខ្ញុំឡើយអ្នកឯងធ្វើបាបអាក្រក់បែបនេះមនីអ្នកមានអាយុវែងឲ្យពោគេទៀតថាស្វាហ្នឹងអ្នកឯងគួរតែហាមឃាត់នៅពួកសត្វដតីយីអើណោណែបរោះចង្រៃជាមនុស្សធ្វើអំពើអាក្រក់ដល់ម្លេះអញបានស្រង់ឯងឲ្យរួចអំពីជ្រោះជ្រៅស្រលងបែបនេះអញនាំមកអ្នកឯងមកនេះដូចជានាំពីបរលោកមកអញ្ចឹងអ្នកឯងសម្គាល់យើងថាគួរប្រទូសអំពើដល់លាមកនោះអ្នកឯងនោះជាមនុស្សលាមកជាមនុស្សបាបគិតហើយណែអ្នកមិនថិតនៅក្នុងធរណាពុរិស័តថាអញ្ចឹងអ្នកឯងកុំប៉ះពាល់នៅទុក្ខវេទនាដល់ខ្លោចផ្សាឡើយណាគេធ្វើបាបប៉ុណ្្នឹងហើយនឹងឲ្យពោទៀតថាកុំឲ្យជួបបាបឲ្យសោះកុំឲ្យប៉ះពាល់នៅសេចក្តីទុក្ខឡើយកុំឲ្យជួបនៅសេចក្តីទុក្ខផ្លោចផ្សាឡើយកុំសម្លាប់អ្នកឯងដូចជារស្មីអំពើលាមកហ្នឹងកុំឲ្យសម្លាប់អ្នកឯងដូចជារស្មីដែលសម្លាប់ដើមខ្លួនឯងវិញឡើយដូចជាផ្លែរស្មីសម្លាប់ដើមថាអំពើអាក្រក់របស់អ្នកឯងហ្នឹងសូមកុំឲ្យសម្លាប់អ្នកឯងដូចជាផ្លែសម្លាប់ដើមដូចជាផ្លែរស្មីសម្លាប់ដើមឡើយណែអ្នកជាមនុស្សមានលាមធាត់ដល់លាមកមិនសង្រួមយើងលែងមានសេចក្តីទុកចិត្តចំពោះអ្នកហើយអ្នកឯងចូលមកអ្នកឯងចូលមានសរីរៈប្រកបក្នុងទីចិត្តដើរតាមក្រោយយើងចុះដើរតាមយើងចុះប៉ុន្តែយើងលែងទុកចិត្តអ្នកឯងទៀតហើយហ្នឹងអ្នកឯងរួចផុតអំពីកំដាប់ដៃនៃពួកមរឹកកាចហើយអ្នកឯងបានដល់ឧបចារៈ
ជារបស់មនុស្សហើយនៃអ្នកមិនស្ថិតក្នុងធម៌ថាធ្ងន់ធ្ងន់ដែរនោះផ្លូវអ្នកឯងអ្នកឯងចូលទៅសុខសប្បាយតាមផ្លូវនោះចុះឲ្យពោទៀតសូមនោះផ្លូវនោះសូមធ្វើដំណើរឲ្យសុខសប្បាយចុះស្វាដែលត្រាច់ទៅលើភ្នំលុះបានពោពាកនេះហើយទើបលៀងឈាមក្បាលរបស់ខ្លួនហើយជូតទឹកភ្នែកឲ្យជ្រះលំដាប់នោះក៏លោតឡើងទៅលើភ្នំទៅជូនដំណើរគាត់នឹងហើយទៅយកទឹកមកលៀងឈាមលៀងមុខជូតទឹកភ្នែកហើយក៏ឡើងទៅលើភ្នំវិញបាត់ទៅទូព្រះបង្គំជាខ្ញុំនោះជាបុគ្គលដែលស្វានោះផ្ដាសាហើយក្នុងបាលីថាផ្ដាសាក្នុងអត្ថកថាថាសង្គ្រោះហើយត្រូវសេចក្តីក្តៅក្រហាយបៀតបៀនមៀងខ្លួនឯងក្តៅអន្ទះអន្ទែងបានចូលទៅរកទទួលទានទឹកទៅរកផឹកទឹកអន្លង់ទឹកទាំងអស់នោះក្តៅសពហាក់ដូចជាភ្លើងឆេះជាអន្លង់ហាក់ដូចជាប្រឡាក់ឈាមហាក់ដូចជាខ្ទុះនឹងឈាមប្រកបដល់ខ្ញុំឃើញតែពាំងនោះសតតែខ្ទិះខ្ទុះហើយឈាមប្រកាសមកគេឃើញសតតែទឹកថ្លាគាត់នឹងឃើញខ្ទុះឈាមទាំងអស់ដំណក់ទឹកមានចំនួនប្រមាណស្រក់លើកាយរបស់ទូព្រះបង្គំជាខ្ញុំបោសមានចំនួនប៉ុណ្ណឹងគាត់យកទឹកមកប្រោះបោសមានចំនួនប៉ុណ្ណោះប្រកបស្មើដោយផ្លែភ្នៅមួយចំហៀងប៉ុនផ្លែឈើផ្លូវភ្នៅមួយចំហៀងក៏កើតឡើងដល់ទូព្រះបង្គំជាខ្ញុំទូព្រះបង្គំជាខ្ញុំទៅក្នុងស្រុកនិគមទាំងឡាយតាមផ្លូវណាណាបោសទាំងឡាយក៏បែកធ្លាយទូនឹងឈាមក៏ស្អុយហូរចេញអំពីសរីរៈរបស់ទូព្រះបង្គំជាខ្ញុំតាមផ្លូវនោះនោះតាមផ្លូវនឹងឯងពួកស្រីនឹងបរោះមានដំបងក្នុងដៃដែលត្រូវក្លិនស្អុយគ្របសង្កត់ហើយខាត់នៅទូព្រះបង្គំជាខ្ញុំថាអ្នកឯងកុំចូលមកខាងអាយឡើយកុំចូលមកយើងវាយងាប់ឥឡូវហើយសេចក្តីទុកលំបាកនេះប្រកបដូច្នោះមានដល់ទូព្រះបង្គំជាខ្ញុំអស់7ឆ្នាំហើយបានដល់មកឥឡូវនេះទូព្រះបង្គំជាខ្ញុំនៅតែទទួលរងកម្មជារបស់ខ្លួនដែលខ្លួនបានធ្វើអាក្រក់ហើយក្នុងកាលមុនព្រោះហេតុនោះទូព្រះបង្គំជាខ្ញុំសូមក្រាបបង្គំទូលចំពោះព្រះអង្គសូមសេចក្តីចម្រើនមានដល់ព្រះអង្គពួកអ្នកដែលបានមកជួបជុំគ្នាក្នុងទីនេះសូមកុំប្រទូសពួកមិត្តឡើយព្រោះថាបុគ្គលប្រទូសមិត្តជាមនុស្សអាក្រក់ចប់បានពោលប៉ុណ្ណឹងទៅចប់ហើយបានក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាបុគ្គលណាទ្រុះមិត្តទាំងឡាយក្នុងលោកនេះបុគ្គលនោះរមែងកើតខ្លងផងកើតស្រែងផងបុគ្គលអ្នកប្រទូសមិត្តនោះលុះបែកធ្លាយរាងកាយរមែងទៅកើតក្នុងនរកទៀតព្រះអង្គដែរចប់ចឹងទៅបរោះដែរទ្រុះមិត្តនឹងរៀបរាប់រឿងរ៉ាវសពគ្រប់ទៅក៏ស្រាប់តែធនីស្រូបតែម្ដងទៅហែកដីហ្មងប្រាប់គេថាកុំឲ្យធ្វើដូចខ្ញុំកុំយកគំរូតាមខ្ញុំអសោះណាការទ្រុះមិត្តរមែងមានទុកដូចខ្ញុំអញ្ចឹងអញ្ចឹងទៅផែនដីរហែកបណ្ដាតលើងចេញពីក្នុងអវជ័យនៅរក់មកលេបបរោះនឹងចូលទៅក្នុងផែនដីស្លាប់ទៅក៏ទៅកើតក្នុងអវជ័យនរកទៅណាបានរឿងហ្នឹងក៏ចប់ត្រឹមហ្នឹងទៅបានព្រះអង្គទ្រង់ជុំជាដកទៅព្រះជាក្នុងកាលនោះគឺជាព្រះអនន្ត
ចំណែកខាងមហាកបិក្នុងកាលនោះគឺជាព្រះពោធិសត្វហើយបរោះដែលបទុះមិត្តហ្នឹងគឺជាទេវតាត់រឿងហ្នឹងព្រះអង្គក៏សម្ដែងចប់ដោយយ៉ាងនេះឯងអនុមោទនីទុក្ខបត្តាចណិតទុក្ខាភយាបត្តាចណិតភយាហោនទោសាពេបេបាអនិណោសាទាំងឡាយទាំងពួងដែលដល់ហើយសូមឲ្យជាសាទបាទសេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យនៅសេចក្តីសោកសូមឲ្យជាសាទបាទសេចក្តីសោកទៅរងសោក